សូមអនុមោទនាស្ដាប់នៅព្រះធម៌មេរៀនព្រះអភិធម្មភាគទី26សូមនមស្ការចំពោះគុណនៃព្រះត្រៃរតន៍ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់នមស្ការថ្វាយបង្គំលោកម្ចាស់តាវិជាសម្បនោឈុំសម្បូរជាព្រះគ្រូចតិកាវត្តពន្លឺពុទ្ធចក្រទីក្រុងឡូរ៉ាត់ម៉ាសាឈូសេតមស្ការលោកចាស់គ្រូធម្មបញ្ញោឈុំសវឿនលោកចាស់ជាវិធិរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលតាមដានស្ដាប់និងសិក្សានៅក្នុងមេរៀនព្រះអភិធម្មសូមមស្ការលោកអ្នកមានជុសានវិសាលនិងញាតិញោមជាពុទ្ធបរិស័ទណានៅក្នុងខេត្តត្បូងឃ្មុំដែលបានស្ដាប់តាមស្ថានីយ៍វិទ្យុពន្លឺត្រៃរតដោយសេចក្តីជ្រះថ្លាផងដែរណាសម្រាប់ពោញោមសន្ត្រាណាបានចូលមុនគេសុខឆៃធានគណៈកម្មការនេះយើងនឹងសិក្សាបន្តនៅក្នុងមេរៀនព្រះអភិធម្មណានៅក្នុងទោសៈមូលចិត្តក៏យើងបានបញ្ចប់ហើយថ្ងៃនេះយើងនឹងសិក្សាបន្តនៅក្នុងណាមោហៈមូលចិត្តជាបន្តទៅទៀតដែលព្រោះទៅនៅក្នុងអកុសលចិត្តទាំង12ផងហើយអំពីណាម្សិលមិញធ្វើយើងបានអធិប្បាយនៃមេតិកាធម៌ដែលណាជាវិធីរំងាប់នៅសេចក្តីក្រោធណាបានមកដល់ចំណុចទីណាទី9ណានិយាយអំពីអានិសង្សរបស់មេត្តានិងការដែលញាតិញោមជាពុទ្ធបរិស័ទបានពិចារណាណាសិក្សាឃើញអំពីអានិសង្សរបស់មេត្តាទៅក៏ធ្វើឲ្យណាតោសៈដែលជាសភាពនៃបរិខៈថ្នាំងថ្នាក់តាមសន្តានចិត្តហ្នឹងក៏ណាស្ងប់រងាប់ទៅយើងឃើញអំពីទឹកចិត្តដែលព្រះសម្មាសម្ពុទ្ធដែលមាននៅមហាករុណាគុណណាគុណ3យ៉ាងណាករណាគុណវិសុទ្ធគុណបញ្ញាគុណណាដែលយើងសូត្រនៅក្នុងនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនឹងគឺព្រះអង្គបានប្រកាសសម្ដែងនៅណាករណាគុណព្រះអង្គបានសម្ដែងនៅវិសុទ្ធគុណណាព្រះអង្គបានប្រកាសសម្ដែងនៅបញ្ញាគុណប្រកបទៅនៅក្នុងនឹងឯងគឺប្រគុណ3យ៉ាងដែលរបុគ្គលណាមួយឲ្យស្មើនឹងព្រះអង្គគ្មានទេណាករណាគុណគឺព្រះអង្គមានចំពោះសពសត្វទាំងអស់ស្មើគ្នាណាព្រះអង្គចែកបុណ្យដល់សត្វលោកគ្រប់គ្នាទាំងអស់ដោយអំណាចនៃករណាគុណនឹងឯងករណាគុណគឺជាការអាណិត
ការសន្តោសការប្រោះប្រណីដល់សពសត្វគ្រប់បែបយ៉ាងទឹកចិត្តទឹកប្រតិស្មើទៅរកចំពោះសពសត្វទោះបីអ្នកនោះណាបៀតបៀនព្រះអង្គបទុសរាយជាមួយព្រះអង្គក៏ទឹកចិត្តមេត្តានឹងមានទៅរកបុគ្គលគ្រប់បែបយ៉ាងទាំងអស់ព្រោះព្រះអង្គជាអ្នកត្រាស់ដឹងនៅធម៌ណាអត់មានមកទឹកចិត្តអីប្រកែប្រកាន់អីទៅនៅក្នុងលោកនេះទេណាអត់ដូចជាទឹកចិត្តរបស់មនុស្សសាមញ្ញធម្មតាដែលប្រកាន់ដែលសន្សំរឿងណាតូចឲ្យទៅជារឿងធំទេទឹកចិត្តរបស់ព្រះដ៏មានប្រភេទរបស់ព្រះខេណាស្របនឹងព្រះអង្គមាននៅករណាគុណណាស្មើគ្នាជាមួយនឹងសពសត្វជាមួយនឹងភិក្ខុព្រះសារីបុត្រព្រះមហាមោគលានព្រះរាហុលកុមារជាមួយនឹងភិក្ខុទេវទត្តជាមួយនឹងណាព្រះរាជាដតីណាណាដែលជ្រះថ្លាជាមួយព្រះអង្គក្តីមិនជ្រះថ្លាក្តីនឹងគឺគ្រប់សពសត្វទាំងអស់នឹងព្រះអង្គមាននៅករុណាគុណណាព្រះអង្គមាននៅវិសុទ្ធិគុណដោយអំណាចនៃណាការដែលបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណលះបង់នៅកិលេសអស់គឺព្រះអង្គមាននៅវិសុទ្ធិគុណណាគឺសេចក្តីបរិសុទ្ធតាមផ្លូវកាយផ្លូវវិជាផ្លូវចិត្តណាបរិសុទ្ធដោយអំណាចនៃបញ្ញាណាព្រះអង្គមាននៅបញ្ញាគុណគឺសពញ្ញុតញ្ញាណត្រាស់ដឹងនៅធัวសពគ្រប់ដឹងរឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់ចឹងហើយក៏បានប្រកាសសម្ដែងនៅពធដើម្បីឲ្យញាតិញោមជាពុទ្ធបរិស័ទបានស្ដាប់បានសម្រេចនៅប្រយោជន៍ណាយើងបន្តនៅក្នុងចំណុចទី10ដើម្បីបញ្ចប់នៅមេរៀនទោសៈមូលចិត្តរបស់យើងនឹងណាវិធីលះនៅសេចក្តីក្រោធរំងាប់នៅសេចក្តីក្រោធនឹងព្រះអង្គឲ្យយើងសិក្សាក្នុងការពិចារណាចែកនៅធាតុញាតិញោមពិចារណាចែកធាតុណាជាដីជាទឹកជាភ្លើងជាខ្យល់ជាសសម្ភារៈបថវីកេសាសលោមីរោមអ្នកខាក៏ចោតន្តាថ្មិញតចោស្បែកអ្នកអារុសសៃអីនោះតើយើងខឹងក្រោតណាទៅលើសសម្ភារៈបថវីនឹងអាការៈ32ប្រការមានណាសសម្ភារៈបថវីមានអបោណាខ្ទុះឈាមស្លេះទឹកមោទឹកលាមកនឹងឬណាណាអត់ទេគឺយើងចែកនៅក្នុងមនុស្សប្រុសមនុស្សស្រីចាស់ក្មេងកុហកបព្វជិតនឹងទៅជាធាតុមើលតើមានអីគួរឲ្យខឹងព្រះអង្គបង្ហាញឲ្យមានជំរឿអញ្ចឹងណាពិចារណាទោសនៅសេចក្តីក្រោតណាពិចារណានៅណាភាពសៅមងនៅសេចក្តីក្រោតពិចារណានៅណាសេចក្តីក្រោតនឹងមិនល្អជាការដាក់ទោសខ្លួនឯងឲ្យរៀនឲ្យឃើញល្អសេចក្តីល្អរបស់អ្នកដតីប៉ុណ្ណឹងហើយវានៅតែមិនស្ងប់មិនរងាប់នៅសេចក្តីក្រោតនឹងទេណាព្រះអង្គឲ្យរៀនរត់ដល់ថាពិចារណានៅពុពចរិយាញាតក្នុងសង្សារវត្តចម្រើនមេត្តាចម្រើនវាមិនចូលវាមិនឡើងនឹងឲ្យចែកនៅធាតុនឹងយើងសម្រាប់យើងអ្នករៀនធម៌អ្នកចេះធម៌នឹងយើងមានការពិចារណាអញ្ចឹង
មានអីវាមានតែណានាមធម៌រូបធម៌នឹងឬមានតែធាតដីធាតទឹកធាតភ្លើងធាតខ្យល់នឹងចែកទៅជាសសម្ភារៈបតវីមានកេសាសក់លោមីរោមអ្នកខាកញ្ចក់តន្តាធ្មេញតាចោស្បែកសពបែបយ៉ាងនឹងតើគួខឹងគួប្រកាន់ទៅលើអីណារោអ្នកខឹងមើលញាតិញោមចែកធាតទាំងអស់នឹងមើលណាជាដីជាទឹកជាភ្លើងជាខ្យល់ណាខឹងកលែងណាខឹងអ្នកណាដែលខឹងនឹងមកអំពីមាននៅខណៈសញ្ញាសម្គាល់ថាជាសត្វជាបុគ្គលបញ្ញត្តិនឹងគួរឲ្យខឹងអញ្ចឹងព្រះអង្គបង្ហាញយើងបង្រៀនយើងដើម្បីឲ្យលះបង់នៅសេចក្តីក្រោធនឹងឲ្យសិក្សាពិចារណាចែកនៅធាតឲ្យរួចអំពីសត្វអំពីបុគ្គលដែលយើងបានឃើញបានជួបបានដឹងនឹងឲ្យទៅជាដីទឹកភ្លើងខ្យល់នឹងណាកាលណាដែលពិចារណាអញ្ចឹងទៅវាមានអីទៅខឹងទៀតណាមានអីទៅប្រកែកប្រកាន់សន្សំរឿងឆ្លុះទាស់តេងអីទៅមិនទៀតវាអត់មានទេហើយទី11ណាពិចារណាហេតុផលនិងបដិបត្តិក្នុងការឲ្យទានណាសំខាន់ណាចុងក្រោយនេះការពិចារណាហេតុផលដែលប្រទៅជាយោនិសោមនសិការៈនឹងណាហើយនឹងការបដិបត្តិទៅនៅក្នុងកុសលធនៈទានព្រោះទានអ្នកការឲ្យនឹងបានន័យថាធ្វើនៅសន្តានចិត្តរបស់អ្នកទទួលនិងអ្នកឲ្យនឹងឲ្យតោតុនទៅដោយមេត្តាដោយករុណាដោយការស្រឡាញ់រាប់អានដោយការអាណិតណានឹងឲ្យដោយការបូជាដោយការជ្រះថ្លាសំបីតែខឹងសំបីតែស្អប់អអន់ចិត្តអីបន្តិចបន្តួចក៏ពិតមែនប៉ុន្តែនៅពេលដែលបានធ្វើទានឲ្យនេះឲ្យនោះជូនរបស់នេះរបស់នោះទៅគឺធ្វើឲ្យទឹកចិត្តដែលអអន់ប្រកែប្រកាន់នៅក្នុងចិត្តនឹងវាត្រូវបាត់បង់ទៅត្រូវរំសាយទៅដោយការបដិបត្តិទៅនៅក្នុងកុសលធនៈទាននឹងឯងព្រោះទានអ្នកនឹងជាទីស្រឡាញ់របស់មនុស្សនិងទេវតាសពសត្វទាំងអស់នឹងបុគ្គលអ្នកឲ្យទានអ្នកដែលមានអំណោយទាននឹងជាទីស្រឡាញ់របស់មនុស្សសត្វគ្រប់គ្នាទាំងអស់ស្រឡាញ់ចូលចិត្តអ្នកឲ្យទានព្រោះសត្វលោកត្រូវការសេចក្តីសុខណាត្រូវការអាហារបរិភោគត្រូវការនៅបច្ច័យ4អញ្ចឹងអ្នកណាធ្វើទានអ្នកណាឲ្យទានរឿយរឿយណាជាទីស្រឡាញ់ជាទីពេញចិត្តណាមិនមាននៅសេចក្តីខឹងក្រោធបដិខ្យៈជាមួយអ្នកនឹងទេហ្នឹងក៏ជាវិធីមួយដែលយើងពិចារណាលះបង់នៅហេតុផលនឹងហើយហើយបដិបត្តិទៅនៅក្នុងកុសលធនៈទៀតហើយនឹងជាមួយនឹងការពិចារណាតាមពុទ្ធភាសិតចំណុចចុងក្រោយនឹងលោកគ្រូគាត់ប្រាប់ថាឲ្យយើងសិក្សាតាមពុទ្ធភាសិតពុទ្ធភាសិតយ៉ាងម៉េចណាការសំឡាប់សេចក្តីក្រោធបានដេកជាសុខណាកោធាងខធ្វាសុខាំងសេតិណាសំឡាប់សេចក្តីក្រោធបានដេកជាសុខណាកោធាងខធ្វានិសោចតិណាសំឡាប់សេចក្តីសោកបានទើបមិនសោកសៅគឺយើងសិក្សាតាមសុភាសិតហ្នឹងទៅវាឃើញណាហើយអត់ប្រាកដទៅឆ្ងល់អីថាវាពិតឬក៏អត់ទេណា
ពូយើងអាចពិសោធន៍បានអាចបដិបត្តិបានដោយខ្លួនឯងនឹងអត់អត់លំបាកឆ្ងល់ថាត្រូវធ្វើយ៉ាងម៉េចទេពូជាធម៌ដែលយើងឃើញនៅខ្លួនឯងពូជាធម៌ដែលឃើញនៅខ្លួនឯងតែយើងនៅក្នុងវិធីដែលយើងពិចារណានឹងក៏មានមកនៅក្នុងសៀវភៅដើម្បីរំងាប់នៅសេចក្តីក្រោធប៉ុន្តែថ្ងៃនេះយើងនឹងសិក្សាបន្តនៅក្នុងមេរៀនព្រះអភិធម្មដែលណានៅក្នុងមោហៈមូលចិត្តណាពីរដួងណាគឺយើងសិក្សានៅក្នុងអកុសលចិត្តនឹងបាន10ដួងហើយគឺលោភៈមូលចិត្ត8ទោសៈមូលចិត្ត2ណាញោមចាំអត់ទេណាញោមសន្ធៈណាញោមសន្ត្រាញោមម៉ៅលុនអីនឹងញាតិញោមដតីទៀតដែលបានចូលមកស្ដាប់សិក្សានឹងណាយ៉ាងហោចណាក៏មេរៀនដែលយើងរៀនហើយនឹងគឺយើងត្រូវចាំណាលោភៈមូលចិត្ត8ដួងនឹងប៉ុណ្ណឹងបានណាញោមបងសោមនស្សសកតੰតិធិកតសម្បយុតੰអសង្ខារិកੰសោមនស្សសកតੰតិធិកតសម្បយុតੰសសង្ខារិកੰណាតរហូតដល់ចប់8ដួងនឹងទៅសូត្រប៉ុណ្ណឹងទៅសូត្រតែភាសាបាលីនឹងប៉ុណ្ណឹងបានណាហើយញាតិញោមរៀនស្ដាប់រាល់ថ្ងៃទៅយល់ហើយពាក្យនឹងណាយើងចេះភាសាបាលីនឹងណាបកស្រាយសំដែងរឿយរឿយទៅយល់មកថាឆ្ងល់ពីណាណារកខ្សែអាត់ខាងដើមនឹងស្ដាប់មកវិញមកណាសំខាន់គឺយើងចាប់យកពាក្យនិយមន័យសេចក្តីនៃពាក្យនឹងឲ្យបានណាលោភៈតោសៈណាតោមនសៈសាកតੰបរិខៈសម្បយុតੰអសង្ខារិកੰតោមនសៈសាកតੰបរិខៈសម្បយុតੰសសង្ខារិកੰចាំប៉ុណ្្នឹងមកណាគ្រប់គ្រាន់ហើយសម្រាប់យើងដែលជាអ្នកសិក្សាដំបូងហើយអត់មានពេលវេលាអីច្រើនដើម្បីមករៀនមកទន្ទិញឲ្យចាំគោលមេតិកាឲ្យសពគ្រប់ទេណាឲ្យតែចាំឈ្មោះរបស់ចិត្តណាដែលបានរៀនហើយប៉ុណ្ណឹងមកជាជំនួយឧបការៈឲ្យណាដល់ចែកដោយនៃផ្សេងផ្សេងទៀតញាតិញោមចាំចិត្តនឹងចែកដោយសោមនោះណាញាតិញោមឃើញលោភៈប្រកបដោយសោមនស្ស4ប្រកបដោយឧបេក្ខា4ណាចៃដោយសម្បយុទ្ធជាទិដ្ឋេកតៈសម្បយុទ្ធ4ជាទិដ្ឋេកតៈវបយុទ្ធ4ចៃដោយសង្ខាជាអសង្ខារិកៈ4ដួងជាសសង្ខារិកៈ4ដួងហើយយើងរៀនយូរយូរទៅយើងឃើញស្ដាប់រឿយរឿយដដែលដដែលទៅណាចាំណាសញ្ញានឹងវាបានកើតឡើងរឿយរឿយទៅវាសន្សំចាំបន្តិចម្ដងបន្តិចម្ដងទៅធ្វើឲ្យយើងយល់ចេះនៅក្នុងធម៌នឹងហើយកុំមកសិក្សាដំបូងបន្តិចបន្តួចហើយមានណាចំណងនឹងចង់ហូហេតផលនឹងធ្វើឲ្យយើងនឹងណាបាត់បង់នៅការព្យាយាមណាសំខាន់គឺយើងព្យាយាមបន្តិចម្ដងបន្តិចម្ដងទៅសន្សំការចេះការយល់ម្ដងមួយពាក្យម្ដងមួយម៉ាត់ណាសេចក្តីនៃធម៌នឹងទៅណាគឺបានចម្រើនហើយយើងសិក្សាដំបូងអរិយចាំឈ្មោះណាលោភៈ8ណាតោសៈ2ណាឈានមួយកំហិតទៀតទៅមួយកម្រិតទៀតទៅ
គឺយើងអាចសិក្សានៅវចនដ្ឋៈវចនដ្ឋៈការកាន់យកពីការកាន់យកនៃសេចក្តីនៃពាក្យថាលោភៈទោសៈមោហៈនឹងមកហើយនឹងលក្ខណតិចតុកៈ3ចំណុចនឹងគឺណាញាតិញោមអាចចងចាំបានល្អមែនទែនឬយើងសិក្សានៅព្រះអភិធម្មនឹងទៅមុខលឿនណាស្រួលណាអាចស្ដាប់យល់ចូលចិត្តបាននៅក្នុងមេរៀនព្រះអភិធម្មនឹងហើយតែអញ្ចឹងនៅក្នុងមេរៀនព្រះអភិធម្មរបស់យើងនៅក្នុងទំព័រ124ណាសិក្សាអំពីមោហៈមូលចិត្ត2ដួងមោហៈមូលចិត្ត2ណាមោហៈមូលចិត្តជាចិត្តដែលមានមោហៈជាហេតុជាចិត្តដែលមិនដឹងវង្វេងល្ងង់ខ្លៅមិនដឹងតាមសេចក្តីពិតព្រោះហេតុនោះទើបលោកហៅថាមោហៈមូលចិត្តជាចិត្តវង្វេងជាចិត្តមិនដឹងមិនដឹងតាមសេចក្តីពិតហ្នឹងមិនដឹងអីតាមសេចក្តីពិតហ្នឹងគឺធัวនឹងឯងណាជាសច្ចៈធัวជាបរមត្តធัวជាសភាវៈធัวនឹងការដែលមិនដឹងអញ្ចឹងឯងដែលហៅថាជាអវិជ្ជានោះការមិនត្រាស់ដឹងនៅធัวការមិនចាក់ធ្លុះក្នុងធัวតាមសេចក្តីពិតនឹងឯងដែលហៅថាជាអវិជ្ជាយើងចូលបន្តមកបន្តិចទៀតមកមកក្រោយមកមោហៈមូលចិត្ត2គឺណាទី1ឧបេខាសហកតាំងវិជិកិច្ឆាសម្បយុតាំងអសង្ខារិកាំងមោហៈមូលចិត្តតាំងណាយើងរៀនត្រឹមតែអសង្ខារិកាំងនឹងបានហើយពុទ្ធសភើដូចច្រើនគឺលោកដាក់ត្រឹមថាអសង្ខារិកាំងនឹងមោហៈមូលចិត្តកើតឡើងព្រមដោយឧបេខាវេទនាប្រកបដោយវិជិកិច្ឆាមិនមានការបបួលដឹកនាំណាជាអសង្ខារិកៈនឹងលោកថែមសុភើខ្លះលោកថាឧបេខាសហកតាំងវិជិកិច្ឆាសម្បយុតាំងទេណានឹងលោកថែមពួករាប់សង្គ្រោះនៅក្នុងអភិធម្មតសង្ឃៈដតីដតីទៀតលោកអត់មានពាក្យថាអសង្ខារិកៈហើយនឹងមោហៈមូលចិត្តតាំងនឹងទេពួកខ្ញុំឲ្យឆ្ងល់ប៉ុន្តែចិត្តនឹងរាប់សង្គ្រោះពួកសេចក្តីសង្ស័យវាមានអ្នកណាមកបបួលដឹកនាំញាតិញោមអត់មានទេសេចក្តីសង្ស័យនឹងវាកើតឡើងនៃខ្លួនឯងអត់មានអ្នកណាមកនាំឲ្យយើងសង្ស័យនាំឲ្យយើងឆ្ងល់នាំឲ្យអីទេហើយទី2ឧបេខាសហកតាំងឧទ្ធជ្ជសម្បយុតតាំងណាអសង្ខារិកាំងមោហៈមូលចិត្តតាំងនឹងក៏លោកថែមកដែរអសង្ខារិកាំងមោហៈមូលចិត្តតាំងណាញាតិញោមធ្លាប់មើលសភើដតីហ្នឹងណាគឺមានត្រឹមតែឧបេខាសហកតាំងឧទ្ធជ្ជសម្បយុតតាំងប៉ុណ្ណឹងឯងមោហៈមូលចិត្តកើតឡើងព្រមដោយឧបេខាវេទនាប្រកបដោយឧទ្ធជ្ជมันមានការបបួលដឹកនាំគឺចិត្ត2ដួងហ្នឹងហៅថាមោហៈមូលចិត្ត1សង្ស័យណាវិជិកិច្ឆាហ្នឹងគឺសង្ស័យសង្ស័យក្នុងគុណពុទ្ធសង្ស័យក្នុងគុណពធសង្ស័យក្នុងគុណប្រសង
សង្ស័យទៅនៅក្នុងខណ្ឌដែលជាអតីតអនាគតបច្ចុប្បន្នគឺជាការសង្ស័យដែលព្រឹត្តទៅដោយអំណាចនៃវិជ្ជាកិច្ឆានឹងណាសង្ស័យទៅនៅក្នុងគុណសង្ស័យទៅនៅក្នុងសេចក្តីល្អផ្សេងផ្សេងនឹងគឺជាលក្ខណៈរបស់ណាបុត្រជនដែលមិនទាន់បានលះបង់នៅមោហៈនឹងឯងប៉ុន្តែនៅពេលដែលព្រះអរិយបុគ្គលចម្រើនដោយបញ្ញាត្រាស់ដឹងនៅធัวតាមសេចក្តីពិតហើយមិនទាន់លះបង់នៅមោហៈនឹងមែនប៉ុន្តែក៏ប្រទៅដោយណាការលះបង់នៅណាការយល់ខុសដោយប្រការផ្សេងផ្សេងណាសោតាគឺលះបង់នៅវិជិកិច្ឆានឹងណាសេចក្តីសង្ស័យប៉ុន្តែសន្តានចិត្តនឹងនៅរវើរវាយណាអត់ទាន់គ្រប់គ្រងបានទេណាសោតានឹងលះបាននៅលោភៈមូលចិត្តដែលប្រកបដោយទិដ្ឋិកតសម្បយុត្តនឹង4ដួងហើយនឹងមោហៈដែលប្រកបដោយវិជិកិច្ឆានឹងព្រោះលះបានអកុសល5ដួងនឹងឯងព្រោះសោតាលះបង់នៅណាវិជិកិច្ឆាណានៅសកាយតិដ្ឋិវិជិកិច្ឆានឹងសីលបតប្រាមាសៈណាលះបង់នៅធម៌3យ៉ាងនឹងហើយមិនធ្វើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរិយកម្ម5និងកិរិយាងាកចិត្តទៅកាន់សាសនាដទៃនឹងគឺលោកអត់បានធ្វើនៅអកុសលអាក្រក់អញ្ចឹងទេប៉ុន្តែបថុជនធ្វើហេតុដែលនាំឲ្យបទូទៅនៅក្នុងណាគុណមេដាបៃតាអាចរោដល់សម្លាប់មេដាបៃតាសម្លាប់ព្រះអរហន្តបំបែកសង្ឃធ្វើលោហិតបាតអីពុទ្ធអីឲ្យពុះពងនោះគឺអាចទាំងអស់បថុជនផងសូម្បីតែមានបញ្ញាអាចចម្រើនរិទ្ធចម្រើនអភិញ្ញាជាលោកិយៈអីបានណាចេះចាំត្រត្រង់កម្ពីប្រត្រៃបីដកអីណាដែលនៅជាបុត្រជនគឺអាចធ្វើបាននៅទុះទាំងឡាយដ៏អាក្រក់ទាំង6ហ្នឹងដូចជាភិក្ខុទេវតតអីណាមានបញ្ញាជាបុគ្គលដែលបរិសន្ធិដោយតិហេតុកៈបុគ្គលញាតិញោមណាបួសដំបូងចម្រើនបានឈានអភិញ្ញាជាលោកិយៈណាសំដែងរិទ្ធសំដែងបដិហាអីឲ្យព្រះជកុមារអាជាសតុនឹងជ្រះថ្លាណាអាចសំដែងរិទ្ធប្រែកលាសំដែងបដិហាអីដោយប្រការផ្សេងផ្សេងឲ្យរិទ្ធជកុមារជ្រះថ្លាជឿតាមសុបទៅរហូតដល់ចង់សម្លាប់ញុះញង់ណែនាំឲ្យសម្លាប់បីដាដើម្បីណាឡើងត្រង់រីសម្បត្តិទៅអាត្មានឹងចាត់ចែងសម្រាប់ព្រះសម្មាសម្ពុទ្ធដើម្បីធ្វើជាពុទ្ធណាព្រះជកុមារសម្រាប់បីដាទៅធ្វើជាស្ដេចផែនដីប្រមូលគ្នាអញ្ចឹងហូតដល់ព្រះជកុមារណាវាជាប់មានពៀវរៀមកជាមួយនឹងបីដាអំពីអតីតជាតិណោះអញ្ចឹងគឺយើងសិក្សានៅក្នុងព្រះអភិធម្មនឹងជាមួយនឹងកសែនៃជីវិតដែលជានិទានជាពុគ្គលាទឋានហើយជាមួយនឹងសភាវៈលក្ខណៈនៃធัว
ដែលជាធម្មាទដ្ឋាននឹងពិចារណាទៅឃើញថាជីវិតក្នុងសង្សារវដ្តរបស់សត្វលោកម្នាក់ម្នាក់នឹងវាប្រតិតាមអំណាចនៃចិត្តណាដែលជាកុសលប្រតិតាមអំណាចចិត្តដែលជាអកុសលណាអាចធ្វើល្អអាចធ្វើអាក្រក់ណាដោយសំណួរសួរថាសម្គាល់មនុស្សល្អបានមនុស្សអាក្រក់បានដោយវិធីយ៉ាងម៉េចអាចស្គាល់ថាជាមនុស្សល្អមនុស្សអាក្រក់ណាមនុស្សអាក្រក់គឺជាអ្នកដែលមានចិត្តអាក្រក់នឹងឯងណាកាលណាដែលមានសន្តានចិត្តអាក្រក់ហើយនាំឲ្យនិយាយអាក្រក់ធ្វើអាក្រក់ហើយព្រះអង្គសម្ដែងថាជាបុគ្គលពាលហើយព្រោះមានអកុសលចិត្ត12នឹងឯងគឺជាពាលាធម្មានោះបើអត់មានលោភៈទោសៈមោហៈទេទៅធ្វើអំពើអាក្រក់ឯណាកាលណាដែលកុសលកើតឡើងចិត្តជាកុសលនាំឲ្យនិយាយល្អធ្វើល្អព្រះអង្គសម្ដែងថាជាបណ្ឌិតាធម្មាមានមហាកុសលកើតឡើងធ្វើល្អដោយកាយដោយវាចាដោយចិត្តជាអំពើនាំមកនៅប្រយោជន៍នាំមកនៅសេចក្តីសុខដល់អ្នកដទៃជាអំពើជាបុណ្យជាកុសលគួរឲ្យស្រឡាញ់គួរឲ្យរាប់អានហ្នឹងគឺជារឿងក្នុងជីវិតរបស់យើងហ្នឹងហើយធម៌ទាំងអស់ហ្នឹងព្រះអង្គសម្ដែងថាមកទៀតជាអនិច្ចតាធម្មាណាជាពួកធម៌មិនទៀងទេមិនទៀងវាផ្លាស់ប្ដូរគ្នាណាញាតិញោមវាផ្លាស់ប្ដូរគ្នាម្ដងជាអកុសលម្ដងជាកុសលណាម្ដងជាលោភៈម្ដងជាទោសៈម្ដងជាមោហៈវល់វល់ផ្លាស់ប្ដូរគ្នាក្នុងជីវិតហ្នឹងតែរហូតម្ដងក៏ជ្រះថ្លាជាមួយនឹងទានសិលស្ដាប់ធម៌រៀនធម៌ពេលខ្លះទៅក៏មិនចង់ស្ដាប់ធុញទ្រាន់ទៅណាទៅរកការសប្បាយភ្លើបភ្លើនតាមអំណាចលោភៈទៅណាពេលខ្លះក៏ទាស់ចិត្តបដិខ្យដោយអំណាចទោសៈទៅវង្វេងវង្វាន់សង្ស័យរវើរវាយទៅណាវាមានសពគ្រប់បែបយ៉ាងទាំងអស់វាអទៀងហើយចិត្តនឹងកើតឡើងអញ្ចឹងទៅវាគ្រប់អង្គគ្រប់កម្មបទទៅសម្រេចទៅជាចេតនាកម្មណាចប់អកុសលចិត្ត12នឹងគឺលោកសំដែងអំពីអកុសលកម្មបទណាសំដែងអំពីអកុសលកម្មបទឃើញថាអំពើដែលសម្រេចអំពីអកុសលចិត្តទាំង12ដែលគ្រប់អង្គគ្រប់កម្មបទនឹងនាំឲ្យមានបាបកម្មពៀវរាត្រូវធ្លាក់នរកធ្លាក់ប្រេតដោយអំណាចនៃអកុសលដែលជាលោភៈទោសៈមោហៈនឹងណាដល់មហាកុសលជាទួសិលគ្រប់អង្គគ្រប់កម្មបទជាកុសលកម្មបទទៅនាំឲ្យទៅកាន់សុគតិភពឋានសួគ៌ទេវលោកដោយអំណាចនេះណាកុសលទានសិលនឹងណាយើងបន្តមេរៀនមកមុខទៀតណាអធិប្បាយក្នុងវិភាវនីដីកាណាគម្ពីរវិភាវនីនឹងគឺជាដីការបស់ព្រះអភិធម្មមត្តសង្កហៈណាណាដីការព្រោះព្រះអភិធម្មមត្តសង្កហៈនឹងជាអធិកថាពូញាតិញោមណាខ្ញុំឲ្យឆ្ងល់មិនទៅអធិកថាមិនទៅដីការនឹងណាបត្រៃបិដកណាជាពុទ្ធវចនៈនឹងជាព្រះពុទ្ធដីកាណាជាព្រះពុទ្ធដីកាណានៅក្នុងគម្ពីរបត្រៃបិដកដែលព្រះដ៏មានប្រភិយព្រះអង្គបានប្រកាសសម្ដែងនឹងហៅថាពុទ្ធដីកាណាដីកានឹងគឺជាពាក្យពោលរបស់ព្រះពុទ្ធ
ណាដីកានឹងដូចជាថេរៈដីកានឹងជាពាក្យសម្ដីរបស់ព្រះថេរៈណាតពុទ្ធដីកាគឺជាពាក្យរបស់ព្រះដ៏មានប្រភិព្រះអង្គសម្ដែងណានៅក្នុងគម្ពីរបត្រាយ៣ដកហ្នឹងណាអត់មែនសត្វតែជាពុទ្ធដីកាទាំងអស់ទេណាក្នុងបត្រាយ៣ដកហ្នឹងភាសិតហ្នឹងមាន4ណាពុទ្ធភាសិតសាវកភាសិតអេសីភាសិតនិងទេវតាទេវតាភាសិតណាមាន4ណានៅក្នុងបត្រាយ៣ដកហ្នឹងសោវុតខ្លះគឺជាទេវតាអ្នកពោលទេទេវតាអ្នកពោលហើយព្រះអង្គក៏ឆ្លើយបញ្ហាពោលទៅវិញទៅអាហ្នឹងទៅជាពុទ្ធភាសិតដូចគេថាខ្លះជាសាវកណាភាសិតណាដូចជាថេរគាថាថេរីគាថាហ្នឹងគឺជាសាវកភាសិតណាអេសីភាសិតណាពួកតបោះពួកណាអេសីឬក៏ព្រះបជិកពុទ្ធអីហ្នឹងរាប់ចូលទៅនៅក្នុងអេសីភាសិតណាណាតបោះអេសីណាពួកព្រាមពួកអីផ្សេងផ្សេងហ្នឹងហើយនឹងព្រះបជិកពុទ្ធអីហ្នឹងរាប់ចូលទៅនៅក្នុងអេសីភាសិតហើយនឹងបញ្ហាសូទេវតាទូសួរអីហ្នឹងហៅថាទេវតាភាសិតយើងសិក្សាគំថាឲ្យតែឃើញបត្រៃ៣ដកមកសុទ្ធតែពុទ្ធភាសិតសុទ្ធតែជាណាពុទ្ធដីកាអត់ទេពាក្យខ្លះជាណាដីការបស់ព្រះថេរៈជាដីការបស់ណាអិសីរបស់តបោះរបស់ព្រះបជិកពុទ្ធរបស់ទេវតាឬក្នុងទេវតាសង្យុត្តអីហ្នឹងជាសំណួរជាបញ្ហារបស់ទេវតាចូលមកទូលសួរព្រះអង្គទៅហើយបានព្រះអង្គដោះស្រាយបញ្ហាទៅវិញទៅណាដូចជាអាចេនតកាឡាតរយន្តរតយោវយោគុណាអនុពពាំងចហន្តិអេតាំងភយង្គមរណេពេកមាណោណាទេវតានឹងទៅពោលអញ្ចឹងមកឲ្យលះណាគឺយប់នឹងថ្ងៃចេះតែកន្លងទៅណាអាចេនតកាឡាតរយន្តរតយោនឹងយប់នឹងថ្ងៃចេះតែកន្លងទៅអស់ទៅចំនួននៃវ័យនឹងចេះតែអស់ទៅលះបង់ដោយលំដាប់ណាបកលឃើញភ័យក្នុងសេចក្តីស្លាប់នោះហើយណាក៏បីធ្វើនៅបន់ណាក៏បីធ្វើនៅបន់ព្រះអង្គសំដែងមកដូចគ្នាអញ្ចឹងប៉ុន្តែខាងចុងព្រះអង្គដូរថាលោកាមិសੰងបច្ចហេបច្ចហេធ្វាសន្តិពេខោលះបង់នៅលោកាមិសៈហើយសំឡឹងនៅសន្តិបត្តិគឺព្រះនិព្វានហ្នឹងគឺជាពុទ្ធភាសិតណាឲ្យឃើញណាយើងសិក្សាទៅហើយដល់ព្រះអភិធម្មនឹងញាតិញោមសិក្សាទៅនៅក្នុងអភិធម្មទាំង7គម្ពីរនឹងណានៅក្នុងណាធម្មសង្កណីកុសលាធម្មេអកុសលាធម្មេអព្យាកតាធម្មេហ្នឹងសំដែងអំពីចិត្តពួកណា3ម៉ាត់ហ្នឹងគឺសំដែងអំពីចិត្តណាចិត្តហើយនឹងចេតសិករូបនៅពីនេះនៅក្នុងនឹងទាំងអស់ញាតិញោមណាបរមត្តធម៌4ណាកុសលាធម្មេអកុសលាធម្មេអព្យាកតាធម្មេហ្នឹងណាពួកធម៌ជាកុសលពួកធម៌ជាអកុសលហ្នឹងវាមានទាំងចិត្តទាំងចេតសិកដែលអព្យាកតាធម្មានឹងវាមានទាំងវិបាកកិរិយាហើយនឹងរូបបរមត្តនិពាននេះនៅក្នុងនឹងឯងហើយញាតិញោមទៅមើលអភិធម្មក្នុងគម្ពីរបត្រាយ៣ដកមើលអត់យល់ទេ
ចឹងហើយបានអត្ថកថាដែលព្រះអនុរុទ្ធាចារ្យលោកបានចងក្រងមកនោះអត្ថកថានឹងគឺជាណាពាក្យជាសេចក្តីរបស់ព្រះថេរៈទាំងឡាយណាដែលលោកយល់នៅពុទ្ធវចនៈយល់អំពីពុទ្ធបំណងដែលព្រះអង្គបានប្រកាសសម្ដែងនឹងលើកយកមកវេញអធិប្បាយណាពួកសម័យមុនបុគ្គលមានបញ្ញាច្រើនណាបុគ្គលបរិបូរដោយបញ្ញាអញ្ចឹងព្រះអង្គសម្ដែងនៅមុនឌីកាប៉ុណ្ណឹងមកគឺសត្វលោកនឹងដែលមានឧបនិស្ស័យគ្រប់គ្រាន់នឹងស្ដាប់យល់ស្ដាប់យល់ជ្រះថ្លាបានសម្រេចនូវគុណវិសេសប៉ុន្តែក្រោយក្រោយមកបាត់បង់បុគ្គលដែលមានបញ្ញាដែលជាឧបខដេតញ្ញុបុគ្គលនឹងអស់ទៅត្រូវការអធិប្បាយត្រូវការបង្រៀនត្រូវការពន្យល់ណាសាក់សួរនាំទៅលោកក៏ណាវេញេបើកបង្ហាញធ្វើនៅសេចក្តីអត្ថាធិប្បាយនៅក្នុងពុទ្ធដីកានឹងដែលហៅថាព្រះអត្ថកថាដល់ព្រះអត្ថកថានឹងលោកពន្យល់ហើយណានៅតែមិនយល់ទៀតទើបមានព្រះដីកានឹងណាបន្តមកយកពាក្យដែលព្រះអត្ថកថាអធិប្បាយពន្យល់នៅក្នុងនឹងមិនអស់សេចក្តីនឹងក៏យកមកពន្យល់អធិប្បាយបន្ថែមទៅលើពាក្យនឹងទៀតឧបមាប្រៀបធៀបដើម្បីឲ្យអ្នកស្ដាប់អ្នកសិក្សានឹងបានកាន់យកអត់កាន់យកសេចក្តីនឹងបានណានឹងដែលហៅថាដីកាឬក៏យោជនីអដ្ឋយោជនីអីនឹងមានច្រើនណាស់គម្ពីរនៅក្នុងព្រះពុទ្ធសាសនានឹងអញ្ចឹងនៅក្នុងវិភាវនីដីកានឹងលោកលើកឡើងនៅវិជិកិច្ឆានឹងមានវចនដ្ឋណាញាតិញោមណាមអំពីវចនៈនិងអដ្ឋណាការកាន់យកអត្តការកាន់យកសេចក្តីនៃពាក្យណាថាវិជិកិច្ឆានឹងយ៉ាងម៉េចណាពាក្យបាលីថាសភាវង្សវិជិណន្តោតាយៈកិច្ឆតិកិលមតិតិវិជិកិច្ឆាណាធម្មជាតិដែលឈ្មោះថាវិជិកិច្ឆាព្រោះអត្ថាជាហេតុឲ្យវិនិច្ឆ័យសភាវៈបានដោយកម្រគឺលំបាកកាត់ក្តីឲ្យដាច់ស្រេចណាវិនិច្ឆ័យបានដោយកម្រវិនិច្ឆ័យមិនបានឬក៏បានដោយកម្រណាវាលំបាកកាត់ក្តីវាលំបាកសម្រេចញាតិញោមណាវាអត់ប្រកាសវាអត់បញ្ជាណាសង្ស័យមិនដឹងជាខុសឬក៏ត្រូវមិនដឹងខាងណាទេណោឬក៏យ៉ាងម៉េចទេណោចេះតែណោទៅណាវាសង្ស័យអត់ច្បាស់អត់ប្រកាសមិនដឹងត្រូវមិនដឹងជាខុសណានឹងគឺជាលក្ខណៈរបស់វិជិកិច្ឆាដែលប្រទៅដោយការសង្ស័យដែលមិនអាចសម្រេចមិនអាចចាត់ក្តីឲ្យដាច់ស្រេចបាននឹងលោកបញ្យលមកអញ្ចឹងហើយមួយទៀតណានៃម្យ៉ាងទៀតណាលោកបញ្យលនៃម្យ៉ាងទៀតវិជិកិច្ឆិតំណាទុក្ខរតាយៈវិកតាវិជិកិច្ឆាញាណបដិការោអិមិសាតិវិជិកិច្ឆា
ដែលឈ្មោះថាវិជិកិច្ឆាព្រោះអត្ថាធម្មជាតិនោះអស់ការព្យាបាលរក្សាព្រោះលំបាកចាត់ចែងជាធัวរៀបរៀងញាណណាជាធัวដែលណាធម្មជាតិណាលំបាកឬក៏អស់នៅក្នុងការត្រូវថែរក្សាត្រូវឃុំក្រងព្រោះជាធម្មជាតិដែលប្រទៅដោយការរៀបរៀងណានៅបញ្ញាណាដែលហៅថាវិជិកិច្ឆានឹងរាប់ទៅនៅក្នុងណានិវរណធัวណាពាក្យថានិវរណធัวនឹងបានន័យថាធัวដែលជាគ្រឿងហាមឃាត់ធัวដែលជាគ្រឿងរៀបរៀងនៅកុសលណាហាមឃាត់រៀបរៀងនៅកុសលមិនឲ្យកើតឡើងនឹងណាហៅថានិវរណធัวមានវិជិកិច្ឆានឹងមួយដែរនៅក្នុងនិវរណធัวនឹងណាហើយមិនត្រឹមតែប៉ុណ្្នឹងទេណានៅណាចិត្តនឹងក៏ប្រទៅហៅថាវិជិកិច្ឆាសម្បយុត្តចឹងទៅហើយមួយទៀតណាឧទ្ធច្ចៈក៏លោកពយលនៅក្នុងវចនថានឹងដែរណាឧទ្ធស្សភាវោណាស្មើនឹងឧទ្ធច្ចៈណាភាវៈនៃចិត្តដែលរាយមាយឈ្មោះថាឧទ្ធច្ចៈញាតិញោមបាក់ឆ្ងល់ទេណាដែលសង្ស័យទេណាដែលរវើរវាយទេយើងសិក្សាទៅយើងឃើញសភាពនៃចិត្តរបស់យើងនឹងគឺមានណាមានសង្ស័យមានរវើរវាយណាសង្ស័យនៅក្នុងព្រះអភិធម្មនឹងព្រះអង្គសម្ដែងយ៉ាងម៉េចសង្ស័យនៅក្នុងតាមន័យប្រសូតនឹងព្រះអង្គសម្ដែងថាម៉េចអាមែនណាចិត្តដែលប្រកបដោយឧទ្ធច្ចៈនោះឈ្មោះថាឧទ្ធច្ចៈសម្បយុត្តណាឧទ្ធច្ចៈជាអកុសលចេតសិកកើតទូទៅក្នុងអកុសលចិត្តណាជាប្រធាននៃសម្បយុត្តធัวក្នុងមោហៈមូលចិត្តព្រោះហេតុដូច្នោះអកុសលចិត្តនេះទើបលោកពោលឲ្យផ្លែកចេញទៅដោយឧទ្ធច្ចៈនោះនោះណាគឺបានន័យថាវាជាប្រធាននៃណាអកុសលណាដែលចិត្តនឹងកើតឡើងប្រកបព្រមជាមួយនឹងមោហៈមូលចិត្តនឹងវាទូទៅទាំងអស់ទាំង12ហ្នឹងណាលោកក៏ត្រាស់សំដែងនៅអកុសលទាំង12ហ្នឹងឲ្យផ្សេងទៅនៅក្នុងមោហៈហ្នឹងឲ្យឃើញថាវាប្រព្រឹត្តទៅជាមួយនឹងឧទ្ធច្ចៈនឹងមួយទៅណាហើយវិជិកិច្ឆានឹងមួយគឺវាកើតណានៅក្នុងមោហៈនឹងតែមួយនឹងទេវិជិកិច្ឆាពោណាវិជិកិច្ឆានឹងគឺកើតនៅក្នុងមោហៈណាមូលចិត្តដែលជាវិជិកិច្ឆាសម្បយុត្តនឹងឯងណាដល់ឧទ្ធច្ចៈនឹងវាកើតណានៅក្នុងអកុសលទាំងអស់ណាក
កើតនៅក្នុងអកុសលទាំងអស់ព្រោះវានៅក្នុងក្រមនៃមោចតុកៈមោហោអហិរិកំអនោតបំឧទ្ធចំគឺវាជាមោចតុកៈណាវាកើតទូទៅក្នុងអកុសលទាំង12ហ្នឹងណាអញ្ចឹងញាតិញោមដែលបានស្ដាប់បានសិក្សានៅក្នុងមេរៀនព្រះអភិធម្មដែលជាមោហៈមូលចិត្តណាពីរដួងគឺណាយើងចប់ពីនឹងទៅយើងនឹងសិក្សានៅក្នុងអហេតុកៈចិត្ត18ណាគឺយើងអាចរៀននៅក្នុងកម្មបទអីទៀតទេបងណាកាលណាដែលរៀននៅក្នុងកម្មបទក៏ច្រើនដែរវែងឆ្ងាយណាតាកតងទៅនៅក្នុងកម្មបទនឹងច្រើនណាស់មេរៀននៅក្នុងកម្មបទនឹងក៏ច្រើនហើយទៅមុខទៀតយើងនឹងសិក្សាអំពីណាហេតុដែលនាំឲ្យកើតនៅមោហៈមាននយោមានអយោនិសោមនសិការៈណាមាននៅអាសវៈឬក៏ណានៅធរដតីទៀតដែលព្រះអង្គសំដែងណាអំពីណាដែលហៅថាមោហៈនឹងញាតិញោមកុំឆ្ងល់ថាតើវង្វេងនឹងវាវង្វេងយ៉ាងម៉េចមិនចេះមិនដឹងនៅក្នុងរឿងក្នុងលោកនឹងហៅថាមោហៈហៅថាអវិជ្ជាដែរទេព្រោះដែលហៅថាមោហៈឬក៏អវិជ្ជាគឺព្រះអង្គសំដែងដោយធម៌8យ៉ាងធម៌8យ៉ាងព្រោះដែលរាប់ថាជាមោហៈដែលរាប់ថាជាអវិជ្ជានឹងណាណាដោយធម៌8យ៉ាង8យ៉ាងនឹងយ៉ាងម៉េចណាទី1ទុក្ខេអញ្ញាណังណាដែលហៅថាមោហៈនឹងណាដែលល្ងងដែលមិនចេះមិនដឹងដែលវង្វេងមិនដឹងនៅសេចក្តីពិតនឹងគឺមិនដឹងទៅនៅក្នុងទុក្ខណាទុក្ខេអញ្ញាណังមិនដឹងនៅសេចក្តីទុក្ខតាមសេចក្តីពិតណាមិនចាក់ធ្លុះមិនត្រាស់ដឹងនៅទុក្ខសច្ចៈនឹងឯងណារងឯងញាតិញោមត្រាស់ដឹងនៅទុក្ខសច្ចៈនៅណាទុក្ខសច្ចៈនឹងជាស្អីណាជាខន្ធជាធាតុជាអយតនៈនឹងណាបានដល់អីបានដល់ចិត្តចេតសិករូបនឹងឯងណាលោកយៈចិត្ត81ចេតសិក51ដកលោភៈចេតសិករូប28ហ្នឹងគឺជាទុក្ខសច្ចៈណាទុក្ខដោយអត្ថាណាកើតឡើងហើយវាទ្រាំនៅមិនបានណាដោយអត្ថាបៀតបៀនដោយអត្ថាដុតរោលណាដោយអត្ថាប្រែប្រួលដោយអត្ថាមានបច្ច័យប្រជុំតតែងទុក្ខនឹងណាទុក្ខសច្ចៈនឹងដោយអត្ថ4យ៉ាងដោយអត្ថាប្រែប្រួលដោយអត្ថាដុតរោលដោយអត្ថាបៀតបៀនដោយអត្ថាទ្រាំនៅមិនបានណាជាសង្កតថោវិបរាមមតថោណាសង្កតថោអីនឹងណាបិលណថោណាបៀតបៀនណាសង្កតថោដោយអត្ថាមានបច្ច័យប្រជុំតតែងបិលណថោដោយអត្ថាបៀតបៀនវិបរិណាមតថោដោយអត្ថាប្រែប្រួលវាមិនទៀងវាជាទុក្ខ
វាជាអនត្តាវាអត់ត្រូវស្ថិតនៅក្នុងអំណាចនៃបុគ្គលណានឹងគឺទុកនឹងណាចិត្តជាតសឹករូបនឹងវាត្រូវណាប្រែប្រួលវាកើតឡើងដោយបច្ច័យដែលហៅថាជាសង្កតធោណាជាសង្ខារធោណាវិបរិណាមថោប្រែប្រួលទៅព្រោះអស់ហេតុព្រោះអស់បច្ច័យនឹងយើងវាអត់បានត្រាស់ដឹងកន្លែងនឹងណាវាស្រឡាញ់ទុកវាជាប់ជំពាក់ជាមួយនឹងទុកនឹងឯងមាននៅទិដ្ឋិមាននៅការសង្ស័យមានការវង្វេងមានការរវើរវាយណាដែលជារបស់ដែលជាទុកនឹងណាស្រឡាញ់ទុកអោបទុកហួងហែងទុកណាជាមួយនឹងអកុសលដែលជាអវិជ្ជាបិទបាំងនឹងឯងហើយទី2ណាទុក្ខេណាទុក្ខសមុទយេអញ្ញានាគឺមិនដឹងទៅនៅក្នុងទុក្ខសមុទយៈនឹងគឺជាមោហៈហើយជាអវិជ្ជាហើយមិនមិនចេះប្រើរបស់ក្នុងលោកនេះណាមិនចេះអ្វីមិនស្គាល់វង្វេងឬក៏ផ្លូវនៅក្នុងលោកនេះហៅថាអវិជ្ជាទេឬក៏មិនចេះប្រើណាអេឡិចត្រូនិកណាបច្ចេកវិទ្យាក្នុងលោកនេះហៅថាជាអវិជ្ជាជាមោហៈក៏អត់ទេគឺការមិនចេះមិនដឹងទៅនៅក្នុងណាទុកហេតុដែលនាំឲ្យកើតទុកនោះទើបហៅថាជាអវិជ្ជាណាទុក្ខនិរោធេអញ្ញានំណាគឺមិនដឹងនៅទីរំលត់ទុកណានិរោធៈហ្នឹងបានន័យថារំលត់ណាណាទុក្ខនិរោធេអញ្ញានំហ្នឹងគឺយើងហ្នឹងវាអត់បានដឹងផ្លូវណាអត់ដឹងនៅទីដែលរំលត់ទុក្ខហ្នឹងគឺព្រះនិព្វានហ្នឹងណាអត់បានត្រាស់ដឹងនៅព្រះនិព្វានណានៅក្នុងអរិយសច្ច4យ៉ាងហ្នឹងឯងណាទី4ទុក្ខនិរោធគាមនីបដិបទាអញ្ញានំគឺមិនដឹងនៅមគ្គសច្ចៈដែលជាផ្លូវនៃការរំលត់កងទុកទាំង12កងនោះណាលត់នៅកងទុកទាំង12កងនឹងគឺអត់បានណាអត់បានដឹងផ្លូវដែលជាទីទៅដើម្បីរំលត់ទុកនឹងទេហើយអត់ដឹងអីទៀតញាតិញោមទី5ណាពពពន្តេអញ្ញានំណាមិនដឹងខណ្ឌអាយតនៈធាតដែលជាអតីតៈអត់បានដឹងនៅបញ្ចខណ្ឌដែលជាអតីតៈនឹងអត់ចេះអត់ដឹងណាទៅនៅក្នុងរឿងបញ្ចខណ្ឌទៅនៅក្នុងរឿងអាយតនៈទៅនៅក្នុងរឿងធាតនឹងឯងទើបធ្វើឲ្យដំណើរជីវិតដែលជាសេចក្តីទុក្ខក្នុងសង្សារវដ្តនឹងចេះតែមានចេះតែនៅចេះតែបន្តទៅក្នុងលោកនឹងអត់ឈប់អត់ឈរនោះដល់ទី6ណាអបរន្តេអញ្ញានំអបរន្តេអញ្ញានំតាមិនដឹងទៅនៅក្នុងខណ្ឌនៅក្នុងអាយចតនៈនៅក្នុងធាតដែលជាអនាគត
អត់ដឹងថាត្រូវទៅណាទៅកើតទីណាកន្លែងណាត្រូវទៅយ៉ាងម៉េចអត់បានដឹងអត់ជាក់ច្បាស់កន្លែងនឹងអត់ប្រកាសកន្លែងនឹងនឹងហើយដែលហៅថាអវិជ្ជាដែលជាមោហៈនោះទី7ណាពពន្តាបរន្តេអញ្ញាណังគឺបណ្ដឹងនៅខណ្ឌអាយតនៈធាតុដែលជាអតីតនិងអនាគតណាគឺអត់ដឹងទាំងអតីតណាដែលកន្លងទៅហើយអនាគតដែលមិនទាន់មកដល់ហើយទី8ណាអិទ្ធបច្ចយតាបដិច្ចសមុបបានេធម្មេសុអញ្ញាណังគឺមិនដឹងនៅបរិច្ចសមុប្បាទណាមិនដឹងក្នុងធัวទាំងឡាយដែលអាស្រ័យគ្នាកើតឡើងថាធัวនេះជាបច្ច័យណាគឺអត់ដឹងបានន័យថាធัวដែលជាបច្ចុប្បន្នហ្នឹងជាខណ្ឌជាធាតុជាអាយតនៈជាសច្ចៈជាជីវិតហ្នឹងអត់បានដឹងថាមានអីជាបច្ច័យអត្រាស់ដឹងចេះសោតណាអវិជ្ជាបច្ចយាសង្ខារាអវិជ្ជាជាបច្ច័យនាំឲ្យកើតសង្ខារសង្ខារជាបច្ច័យនាំឲ្យកើតណាវិញ្ញាណវិញ្ញាណជាបច្ច័យនាំឲ្យកើតនាមរូបនាមរូបជាបច្ច័យនាំឲ្យកើតសលាយតនៈណាតគ្នាអញ្ចឹងចេះប៉ុន្តែឲ្យមានបញ្ញាទៅយល់ទៅនៅក្នុងបរិច្ចសមុប្បាទដែលធัวជាបច្ច័យដល់គ្នានឹងគ្នានឹងវាអត់បានយល់ដោយអំណាចនៃបញ្ញាចឹងហើយបានជាធ្វើនៅសង្សារវត្តនឹងឲ្យវែងឆ្ងាយដែលមាននៅកម្មមាននៅកិលេសមាននៅវិបាកនឹងគឺជាដំណើរជីវិតរបស់បុគ្គលម្នាក់ម្នាក់នឹងវល់វល់ទៅវល់វល់ទៅណារោទីបញ្ចប់អត់មានត្រូវកើត្រូវចាស់ត្រូវឈឺត្រូវស្លាប់ត្រូវដល់នៅសេចក្តីទុក្ខត្រូវដល់នៅសេចក្តីលំបាកគ្រប់បែបយ៉ាងហ្នឹងព្រោះតែអវិជ្ជានឹងបិទបាំងនឹងឯងហើយផ្លូវទាំងអស់ហ្នឹងឯងគឺជាផ្លូវដែលរួចផុតចាកទុក្ខណានៅក្នុងអរិយសច្ចៈហ្នឹងត្រាស់ដឹងនៅទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈហើយដឹងច្បាស់នៅខណ្ឌអាយតនៈធាតុដែលជាអតីតអនាគតទាំងអតីតអនាគតទាំងណាបរិច្ចសមុប្បាទហ្នឹងគឺច្បាស់នៅធัวដែលជាបច្ចុប្បន្នហ្នឹងដែលជាខន្ធធាតុអាយតនៈហ្នឹងវាកើតឡើងអាស្រ័យហេតុអាស្រ័យបច្ច័យក្នុងបច្ចុប្បន្នហ្នឹងដល់យើងអាចដឹងធัวទាំងអស់ហ្នឹងឯងដែលធ្វើឲ្យសេចក្តីទុក្ខនៅក្នុងសង្សារវដ្តហ្នឹងចេះតែវល់ចេះតែវល់ចេះតែបន្តចេះតែឆ្លោះចេះតែទាស់ទែងគ្នាចេះតែប្រាថ្នាចេះតែជាប់ជំពាក់ទៅនៅក្នុងលោកហ្នឹងអញ្ចឹងទៅពោគឺជាតែជាប់ជំភៈជាតែកើតទុកនៅក្នុងលោកហ្នឹងព្រោះណាវាអត់ងាយអីដើម្បីនឹងបានឃើញព្រោះវាលំបាកស្ដាប់ណាលំបាកយល់ណាមិនដឹងទៅជាធ្វើការយល់យ៉ាងម៉េចបើវាជាអត់កំបាំងម្លឹងតទៅសិក្សាតទៅស្ដាប់ហើយស្ដាប់ទៀតរៀនពិចារណារោដល់កើតបញ្ញាដែលជាសុតមយៈបញ្ញានឹងរៀនពិចារណានៅហេតុផលដែលច្បាស់ប្រកបនៅក្នុងបច្ចុប្បន្ននឹងសិនណារឿយរឿយទៅជាមួយនឹងសេចក្តីល្អជាមួយនឹងលោភៈទោសៈមោហៈដែលជារឿងប្រក្តីក្នុងជីវិតនឹង
ធម្មតានឹងទៅរឿយរឿយប្រកដីទៅបញ្ញានឹងវាចម្រើនឡើងបន្តិចម្ដងបន្តិចម្ដងរហូតដល់បានឃើញអាចកំបាំងនៃជីវិតនឹងពិតប្រកបណាលះបង់នៅការវង្វេងលះបង់នៅការហួងហែងការជាប់ជំពាក់នឹងណាទៅដល់កន្លែងមួយដែលភ្លឺច្បាស់ដោយអំណាចនៃបញ្ញានឹងឃើញនៅបញ្ចខន្ធនឹងជារបស់សុះសូនជារបស់ទទេសោះណាខំតែស្រឡាញ់ខំតែហួងហែងខំតែឆ្លោះខំតែទាស់ទែងជាមួយអ្នកតន្ត្រីខំតែណាការពីតាមពិតជាខ្មាំងជាសត្រូវជារបស់អិតសារៈខ្លឹមសារសោះណាដល់ពេលដែលបានត្រាស់ដឹងនៅធัวទៅណាព្រះអង្គសំដែងប្រកាសសំដែងនៅធัวទាំងអស់នឹងណាបានឃើញថាដោយអំណាចនៃអវិជ្ជានឹងគឺជាជាងផ្ទះបានសាងនៅអត្តភាពនឹងឲ្យកើតចាស់ឈឺស្លាប់អន្តោលនៅក្នុងសង្សារវដ្តនឹងព្រះអង្គបានឃើញច្បាស់ណាគឺមាននៅអវិជ្ជាការមិនចេះមិនដឹងនឹងឯងទើបធ្វើឲ្យនៅអំពើកម្មផ្សេងផ្សេងណាដែលប្រតិទៅដោយការវិលវល់ក្នុងសង្សារវដ្តនឹងណាដែលជាຕົកនោះណាកាលណាដែលមានវិជ្ជាមានពន្លឺមានបញ្ញាណាត្រាស់ដឹងនៅធម៌ណាយើងសំពីឥឡូវទៅណាបើញាតិញោមគឺសំពីឥឡូវទៅហើយកុំគិតថាលំបាកស្ដាប់ហើយកុំគិតថាលំបាករៀនណាគ្រាន់តែយើងស្ដាប់សិក្សាពិចារណារឿយរឿយបន្តិចម្ដងបន្តិចម្ដងទៅណាវាចម្រើនហើយយើងមិនមែនមកស្ដាប់ម្ដងឲ្យចេះឲ្យដឹងឲ្យយល់ទេណាណាវាមិនងាយនឹងឈ្នះនឹងកិលេសនឹងណាស្ដាប់បន្តិចម្ដងបន្តិចម្ដងទៅណាការចេះដឹងបន្តិចម្ដងបន្តិចម្ដងនឹងសន្សំកើតជាបញ្ញាស្មារតីធ្វើឲ្យជីវិតរបស់យើងនឹងបានសុខក្នុងបច្ចុប្បន្ននឹងណានឹងអាចធ្វើនៅទីបំផុតនៃសេចក្តីទុក្ខនឹងបានបើយើងអត់សំពីឥឡូវទេឲ្យមានឧបនិស្ស័យក្នុងការសិក្សាក្នុងការស្ដាប់ក្នុងការរៀននៅពធរនឹងពីឥឡូវទេញាតិញោមសង្ឃឹមថាចាំពេលណាបានស្ដាប់ចាំពេលណាបានរៀនមិនយូរទេណាធัวវិន័យដែលជាព្រះអភិធម្មនឹងត្រូវវិនាសត្រូវបាត់បង់មុនគេណាព្រោះណាលំបាកស្ដាប់លំបាករៀនលំបាកយល់ត្រូវព្យាយាមណាអត់ស្រួលស្ដាប់អីដូចរឿងរ៉ាវដូចប្រសូតដូចជានិទានអីផ្សេងផ្សេងទេវាលំបាកបន្តិចមែនប៉ុន្តែវាមិនហួសវិស័យអីដើម្បីនឹងការស្ដាប់ការរៀនណាស្ដាប់រឿយរឿយរៀនរឿយរឿយណាទៅចេះយល់ការដែលចេះការដែលចាំការដែលយល់បាននៅក្នុងព្រះបរិយត្តិធម៌រឿយរឿយនេះវានាំឲ្យមាននៅណាចិន្តាមយៈបញ្ញាណាការសម្រេចនៅសុតមយៈបញ្ញាច្រើនស្ដាប់ច្រើនសិក្សាច្រើនរៀនច្រើនទៅធ្វើឲ្យយើងនឹងមាននៅចិន្តាមយៈបញ្ញាការត្រិះរិះការពិចារណានៅធัวប្រកបដោយហេតុនិងផលកាលណាដែលពិចារណានៅធัวដែលប្រកបដោយហេតុនិងផលហើយគឺវាលះបង់ការយល់ខុសលះបង់ការប្រកាន់ខុសលះបង់ការស្រឡាញ់ការជាប់ជំពាក់
ការបរិខៈថ្នាំងថ្នាក់ការតោះចិត្តនឹងវាបានមកវិញគឺគុណគឺសេចក្តីល្អការព្យាយាមខន្តីសេចក្តីសន្តោសអត់ធន់វាចម្រើនដោយសតិចម្រើនដោយបញ្ញាដោយអំណាចនៃសុតមយៈបញ្ញាចិន្តាមយៈបញ្ញាជាឧបការៈដល់ភាវនាមយៈបញ្ញាណាបរិយត្តិសធម្មបរិបត្តិសធម្មបរិវេទសធម្មនឹងវាត្រូវអាស្រ័យគ្នាទៅវិញទៅមកតាមលំដាប់លំដោយនឹងឯងណាដើម្បីយល់នៅក្នុងព្រះបរិយត្តិធម៌ត្រូវស្ដាប់ធម៌ត្រូវរៀនធម៌ត្រូវអានសិភើណាត្រូវទន្ទិញត្រូវសូត្រូវថានឹងហើយណាទៅវាមាននៅព្រះបរិយត្តិធម៌ចេះដឹងនៅធម៌ជាណាបុសោចាំធัวត្រោត្រង់នៅធัวមាននៅព្រះបរិយត្តិធัวណាចេះចាំបានចំណុចណាដែលជាវិធីលះលោភៈទោសៈមោហៈហើយធ្វើតាមណាដោយយើងរៀនអំពីវិធីលះនៅសេចក្តីក្រោតហ្នឹងយើងរៀនតាមទៅធ្វើតាមយកធัวនឹងមកពិចារណាអញ្ចឹងទៅនឹងគេហៅថាបដិបត្តិសិទ្ធិធមគឺប្រណាបដិបត្តិតាមធម៌ដែលបានរៀនហើយដែលបានចេះហើយចាំហើយញាតិញោមធ្វើទានរក្សាសិលកាន់នៅសិក្ខាបទហ្នឹងហៅថាបដិបត្តិធម៌ហើយគឺជាបដិបត្តិសិទ្ធិធម៌ហើយទានសិលភាវនាណាធ្វើទានរក្សាសិលស្ដាប់ធម៌រៀនធម៌អប់រំចម្រើនសមាធិអីហ្នឹងគឺជាការបដិបត្តិនៅធម៌ណាមាននៅបរិយត្តិធម៌បដិបត្តិធម៌នឹងយូរយូរទៅណាសតិបញ្ញានឹងចម្រើនឡើងគ្រប់គ្រាន់ណាមាននៅបដិវេទធម៌គឺថាត្រាស់ដឹងនៅធម៌ការចាក់ធ្លុះនៅសច្ចធម៌ទៅជាព្រះអរិយបុគ្គលថ្នាក់សោតាសកទាអនាគិអីជាដើមណាអញ្ចឹងការស្ដាប់និងការសិក្សានៅពុទ្ធោណាកុំឲ្យកាសពេលវេលានឹងចេះតែស្ងាត់បាត់ឈឹងទៅណាសប្ដាហ៍ក្រោយណាញាតិញោមដែលជាអ្នកចូលមកស្ដាប់សិក្សាអាចខមមិនមកណាមានចំណុចខ្វះខាតកន្លែងណាណាអត់យល់ឬក៏យឺតពេកលឿនពេកណាមានចម្ងល់តាក់ទងនឹងធัวដែលកំពុងរៀនឬក៏ធัวដតៃទៀតញាតិញោមអាចសាកសួរទៅការស្ដាប់របស់ញាតិញោមណាការសាកសួររបស់ញាតិញោមគឺជាការញ៉ាំងនៅធម្មទានឲ្យប្រទៅបើចង់សួរទៅញោមសិនត្រាទេចាំកុសលចិត្ត12នឹងហើយនៅណាណាចាំ12នឹងសូត្របានប៉ុណ្ណឹងបានណាលេខ1បើណាពីអ្នកញោមណាប្រុសឲ្យចាំទាំង12នឹងបើចាំថ្ងៃណាសំភារធ្វើទេសម្ដងហើយនឹងញាតិញោមទៀតសុខវិឆ័យអ្នកទូចផ្ដាស់មករៀនឲ្យចាំផងណាគាត់នឹងស្ដាប់រាល់ថ្ងៃនឹងចាំបាត់ទៅញោមណាបាច់ចាំទៅទិញនំអត់លំបាករៀនទេណាតែចំណុចសំខាន់ហ្នឹងគឺចាំឈ្មោះណាចិត្តអកុសលនឹងទាំង12ហ្នឹងប៉ុណ្ណឹងទៅគឺបានណាណាមិនបាច់ចឲ្យចេះទាំងអស់សពគ្រប់ទេចាំតែ12ហ្នឹងអាចសូត្របាននមស្ការអីប៉ុណ្ណឹងគឺល្អមែនទេអញ្ចឹងដល់ពេលដល់វេលាហើយចាចាំថ្ងៃក្រោយមានចំណល់អីញោមអាចសាកសួរបានណាកុំខ្លាចមានអ្នកណាសួរមកថ្ងៃហ្នឹងសួរទៅឆាតមកសំណួរអីហូហែមកដើម្បីបានចំណេះដឹងព្រឹត្តិជាធម្មទានទាំងអស់គ្នា
ណាចឹងប្រមូលបុណ្យកុសលទាំងអស់ប្រគេនដល់លោកម្ចាស់គ្រប់ព្រះអង្គជូនដល់ញាតិញោមដែលបានចូលមកស្ដាប់សិក្សាតាមការឡាយផ្ទាល់នេះក្តីនិងឱកាសក្រោយដែលចាក់តាមស្ថានីយ៍វិទ្យុពន្លឺត្រៃរតន៍ក្តីនឹងសូមឲ្យញាតិញោមស្ដាប់ហើយកើតបញ្ញាមាននូវសមាធិរួចផុតចាក់ទុកទាំងអស់អង្គទាំងអស់គ្នាសូមអនុមោទនា